Baik, Pak. Dạ vừa có chém mất ba đấy không? Vừa đi.
សូមជម្រាបជូនបងប្អូនម៉ូទ័រនេះក៏សម្រាប់ទឹកនិងគ្រួសារទៅប៉ុណ្ណោះយើងប្រើជាជីវកម្មធំយើងប្រើអារបស់គេជំនាញទៅហើយពីបងប្អូនដែលយកទៅអនុវត្តទូបានជោគជ័យណាខ្ញុំកាត់ទៅទូធម្មតាទេធ្វើទូបងអើធ្វើទូធ្វើធ្នើតាតាបងអូនហើយអត់ពីគុំកំណាត់អូនគឺធ្វើយកធ្វើនៅស្រុកហើយពាក់អាវងាទៅពាក់អាវក្រៅទៅពីថ្ងៃស្អែកមកធ្វើមិនក៏ទៅថ្ងៃហ្នឹងជីពីនេះទៅមានចិត្តអីពាក់អាវហ្នឹងតែចូលគ្នានៅផ្ទះអញ្ចឹងឃើញធ្វើដាប់ពុកនេះកាត់ដៃនេះងាយអីបងនេះជើក្រាស់ណាកាត់ដៃនេះងាយណាស់
ើងខុសហើយយើងយកអាប្រាប់អាដៃយើងកាត់ឈើមិនត្រូវទេមិនត្រូវខុសពួនហ្នឹងខុសពួននេះអាដៃបានធម្មតាមើលដៃទៀតឈើនេះធ្វើក្រាពុំវានេះខ្លាំងI'm sorry.
ấy bạn. បាទបងប្អូនយល់ថាវីដេអូនេះល្អសូមជួយ like subscribe ហើយនិង share ផងណាបងប្អូនបាទអរគុណច្រើន